រដ្ឋបាលរបស់លោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនបានប្រកាសដកប្រទេសចេញពីសន្ធិសញ្ញាគ្រប់គ្រងអាវុធរបស់អឺរ៉ុប CFE ដែលជាកិច្ចព្រមព្រៀងកម្រិតលើការដាក់ពង្រាយឧបករណ៍យោធាជាមួយអង្គការ NATO សន្ធិសញ្ញាដែលបានចុះហត្ថលេខានៅឆ្នាំ1996ដោយអង្គការ បាននិយាយកាលពីថ្ងៃច័ន្ទថាសន្ធិសញ្ញានេះបានឈប់ដំណើរការហើយដូច្នេះការសម្រេចចិត្តណាមួយនឹងមិនមានឥទ្ធិពលអ្វីឡើយចំណាត់ការចុងក្រោយនេះត្រូវបានគេមើលឃើញថាជាការពន្ពងរបស់រដ្ឋាភិបាលលោកពូទីនដើម្បីដាក់សម្ពាធបន្ថែមលើបណ្ដាប្រទេសលោកខាងលិចដែលកំពុងបង្កើនការគ្រប់គ្រងផ្នែកយោធារបស់ពួកគេសម្រាប់អ៊ុយក្រែនស្របពេលជាមួយគ្នានោះរុស្ស៊ីបានប្រកាសកាលពីខែកុម្ភៈថារដ្ឋាភិបាលទីក្រុងមូស្គូក៏នឹងផ្អា